មេរៀនទី25គោលការណ៍នៃការរំដោះផ្នែកកនេតិថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ចូលមកកាន់កម្មវិធីរបស់យើងកម្មវិធីនេះនឹងនាំលោកអ្នកធ្វើដំណើរពិនិត្យមើលព្រះគម្ពីរទាំងមូលចាប់តាំងពីកាន់គម្ពីរលោកុបាទរហូតដល់កាន់គម្ពីរវិវរណៈកម្មវិធីនេះជាចម្លើយទៅនឹងសេចក្តីត្រូវការសម្រាប់លោកអ្នកក្រុមគ្រួសារលោកអ្នកព័ន្ធកិច្ចរបស់លោកអ្នកដែលជាចំណែកយ៉ាងសំខាន់ដើម្បីស្អាងរូបកាយព្រះគ្រីស្ទឡើងនៅក្នុងប្រជាជាតិរបស់យើងព្រោះយើងសិក្សាពីសៀវភៅដ៏ពិសេសបំផុតក្នុងលោកដែលបានចែងទុកនៅព្រះគម្ពីររបស់ព្រះជាម្ចាស់កម្មវិធីរបស់យើងមានចាក់ផ្សាយជារៀងរាល់ថ្ងៃសូមចូលរួមសិក្សាកម្មវិធីនេះដូចតទៅសូមស្វាគមន៍លោកអ្នកចូលមកកាន់ថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃរបស់យើងកំពុងធ្វើការពិនិត្យមើលព្រះគម្ពីរនិងសិក្សាព្រះគម្ពីរពេលនេះយើងចូលមកដល់កាន់ទី2នៃព្រះគម្ពីរពេលយើងបន្តពិនិត្យមើលព្រះគម្ពីរនិក្ខម្នាងខ្ញុំចង់រំលឹកលោកអ្នកពីពាក្យនិក្ខម្នាងមានន័យថាផ្លូវចេញអត្ថន័យនេះប្រាប់យើងពីប្រធានបទនៃកាន់គម្ពីរនិក្ខម្នាងបទគម្ពីរបង្ហាញឲ្យយើងឃើញនៅផ្លូវចេញរួចពីភាពជាទេសករគឺជាទេសករពិតៗដែលពួកកូនចៅអ៊ីស្រាអែលបានជួបប្រទះនៅក្នុងស្រុកអេស៊ីបបន្ទាប់មកតាមរយៈការរកឃើញក្នុងជំនឿព្រះគម្ពីរនិក្ខម្នាងបង្ហាញឲ្យយើងឃើញនៅផ្លូវចេញពីភាពជាទេសករនៃអំពើបាបរបស់យើងដែលមាននៅសប្តាហ៍ថ្ងៃនេះនៅក្នុងមេរៀនដំបូងអំពីកាន់គម្ពីរនិក្ខម្នាងយើងបានពិនិត្យមើលព្រះគម្ពីរតាមរយៈលក្ខណៈវិទ្យាសាស្ត្របន្ទាប់មកយើងបានយកចិត្តទុកដាក់ទៅលើគោលការណ៍ខ្លះក្នុងការคลายទៅជាអ្នករំដោះពេលដែលយើងក្រឡេកមើលទៅឯរូបភាពនៃការរំដោះដ៏អស្ចារ្យនៅក្នុងកាន់គម្ពីរនិក្ខម្នាងដោយព្យាយាមរកមើលការអនុវត្តជំនឿនៅក្នុងកាន់គម្ពីរនេះយើងបានយកចិត្តទុកដាក់ទៅលើលោកម៉ូសេដែលជាឧបករណ៍ដ៏អស្ចារ្យសម្រាប់ការរំដោះនោះនៅក្នុងកាន់គម្ពីរនិក្ខម្នាងនៅក្នុងមេរៀននេះខ្ញុំចង់ឲ្យយើងផ្ដោតអារម្មណ៍លើការរំដោះដែលបង្ហាញឲ្យឃើញនៅក្នុងកាន់គម្ពីរនិក្ខម្នាងព្រះរាជសារដ៏អស្ចារ្យនៃកាន់គម្ពីរនិក្ខម្នាងគឺការរំដោះដោយដែលយើងបាននិយាយហើយថាការរំដោះមានន័យដូចគ្នានឹងពាក្យការសង្គ្រោះនេះជាការពិតនៅក្នុងព្រះគម្ពីរសញ្ញាចាស់ពេលដែលយើងបានមកដល់កាន់គម្ពីរនិក្ខម្នាងមានប្រធានបទស្ដីអំពីការរំដោះគឺការសង្គ្រោះដែលរាជរបស់ព្រះជាម្ចាស់ទាំងអស់នេះបានស្គាល់ហើយយើងក៏បានឃើញព្រះជាស្ដារបស់ព្រះជាម្ចាស់ទោះជានៅក្នុងអតីតកាលឬបច្ចុប្បន្នកាលបើគ្មានព្រះជាស្ដារបស់ព្រះជាម្ចាស់ទេនោះគ្មានការសង្គ្រោះឡើយនៅក្នុងព្រះគម្ពីរនិក្ខម្នាងលោកអ្នករកឃើញនៅព្រះជាស្ដារបស់ព្រះជាម្ចាស់ដែលបានបង្ហាញឲ្យឃើញតាមវិធីដាច់ដោយឡែកមួយលោកអ្នកនឹងឃើញនៅព្រះហស្ថដែលប្រកបដោយឫទ្ធានុភាពដ៏អស្ចារ្យរបស់ព្រះជាម្ចាស់ដាក់លើស្រុកអេស៊ីបនិងព្រះចៅផារ៉ោនក្នុងរូបភាពគ្រោះកាចទាំង10គ្រោះកាចទាំង10នេះជាការសិក្សាដ៏គួរឲ្យចាប់អារម្មណ៍មួយជាពិសេសនៅពេលដែលយើងអនុវត្តជំនឿដាក់ទៅក្នុងជីវិតរបស់យើងផ្ទាល់ព្រះរាជសារអំពីគ្រោះកាចទាំង10ដែលធ្លាក់មកលើព្រះចៅផារ៉ោននិងស្រុកអេស៊ីបហើយធ្វើឲ្យពួកគេធ្លាក់ដល់ចំណុចមួយដែលពួកគេសុខចិត្តអនុញ្ញាតឲ្យពួកហេព្រើរចាក់ចេញនោះជារូបភាពនៃសេចក្តីពិតដ៏អស្ចារ្យដែលត្រូវបានបង្រៀននៅក្នុងកាន់គម្ពីរលោកុបាទរហូតដល់កាន់វិវរណៈនៅក្នុងគម្ពីរយ៉ូហានទី1ចំពុក4ខ4សេចក្តីពិតនោះត្រូវបានបង្ហាញឲ្យយើងតាមវិធីនេះព្រះអង្គដែលគង់នៅក្នុងអ្នករាល់គ្នាទ្រង់មានអំណាចធំជាងម្ចាស់លោកីនេះទៅទៀតឬក៏អាចនិយាយបានម្យ៉ាងទៀតថាព្រះអង្គដែលគង់នៅក្នុងចិត្តទ្រង់មានអំណាចធំជាងការអាក្រក់ទាំងអស់នៅក្នុងលោកីនេះនេះជាការអនុវត្តជំនឿនៃព្រះរាជសារអំពីគ្រោះកាចទាំង10ដោយដែលលោកអ្នកឃើញហើយការឆ្លើយតបដំបូងរបស់ព្រះចៅផារ៉ោនទៅនឹងការទាមទាររបស់លោកម៉ូសេនិងពួកចាស់ទុំអ៊ីស្រាអែលដើម្បីដោះលែងឲ្យប្រជាជនទាំងនេះចាកចេញគឺការចំអកមើលងាយសរុបមកគឺជាការគួរឲ្យអស់សំណើចសម្រាប់ពួកទេសករហេព្រើរមួយក្រុមតូចចូលទៅចំពោះវត្តមានព្រះចៅផារ៉ោនស្រុកអេស៊ីបហើយទាមទារសុំសេរីភាពពេលនេះហេតុផលដែលពួកគេទាមទារដល់គួរឲ្យអស់សំណើចនេះត្រូវបានរៀបរាប់ជាច្រើនលើកនៅក្នុងព្រះគម្ពីរពួកចាស់ទុំទាំងនេះរួមជាមួយនឹងលោកម៉ូសេនិងអេរ៉ុននិយាយទៅកាន់ព្រះចៅផារ៉ោនស្រុកអេស៊ីបថាព្រះជាម្ចាស់របស់សាសហេព្រើរបានជួបជាមួយនឹងយើងដូច្នេះចូលដោះលែងយើងទៅព្រោះព្រះជាម្ចាស់បានប្រាប់យើងឲ្យទូលដល់ព្រះអង្គអំពីការនេះនេះជាការប្រឈមមុខមួយដ៏សម្បើមណាស់នៅពេលដែលយើងរាល់គ្នាមកថ្វាយបង្គំព្រះជាម្ចាស់ដ៏ពិតនិងព្រះជាម្ចាស់ដ៏មានព្រះជន្មរស់នៅខ្ញុំឆ្ងល់ថាតើយើងមានទស្សនវិស័យបែបនេះដែរឬទេតើយើងចេញពីកម្មវិធីថ្វាយបង្គំហើយនិយាយទៅកាន់មនុស្សក្នុងលោកីនេះថាយើងពិតជាបានជួបព្រះដ៏ពិតនិងមានព្រះជន្មរស់ហើយនេះជាអ្វីដែលព្រះជាម្ចាស់ត្រូវមានបន្ទូលទៅកាន់លោកអ្នកខ្ញុំគិតថាការនោះជាទស្សនវិស័យដ៏គួរឲ្យរំភើបចិត្តមួយនោះជាទស្សនវិស័យដែលលោកម៉ូសេនិងពួកចាស់ទុំដោះស្រាយជាមួយនឹងព្រះចៅផារ៉ោនពិតប្រាកដណាស់ដំបូងព្រះចៅផារ៉ោនបដិសេធ
ព្រះគម្ពីរប្រាប់ជាច្រើនដងឧទាហរណ៍ដូចជាក្នុងកាន់គម្ពីរនិខមនាងចំពុក7ខ3និងចំពុក4ខ21ព្រះជាម្ចាស់បានធ្វើឲ្យចិត្តរបស់ព្រះចៅផារ៉ុនមានភាពរឹងរូសដើម្បីឲ្យព្រះជាម្ចាស់អាចមានឱកាសសម្ដែងនៅឥទ្ធិឫទ្ធិព្រះជាស្ដេចដ៏អស្ចារ្យរបស់ព្រះអង្គជាគ្រោះកាយទំនាក់ទៅលើព្រះចៅផារ៉ុននេះជាហេតុការណ៍មួយដ៏គួរឲ្យចាប់អារម្មណ៍គឺជាបញ្ហាខាងទេវវិទ្យានៃការអាក្រក់តើការអាក្រក់ធ្វើការក្នុងលោកីយ៍នេះយ៉ាងណាប្រសិនបើព្រះជាម្ចាស់ជាព្រះដ៏ពេញដោយព្រះជាស្ដាហេតុអ្វីក៏ព្រះអង្គអនុញ្ញាតឲ្យមានការអាក្រក់កើតឡើងនៅក្នុងចំនួនរបស់លោកម៉ូសេនិងពួកចាស់ទុំអ៊ីស្រាអែលជាមួយនឹងព្រះចៅផារ៉ុនខ្ញុំគិតថាលោកអ្នកឃើញនៅការតស៊ូយ៉ាងអស្ចារ្យនេះចំនួនដ៏សម្បើមនេះរវាងការល្អនិងការអាក្រក់ដែលជារូបភាពបង្ហាញឲ្យឃើញនៅកន្លែងផ្សេងៗទៀតនៅក្នុងព្រះគម្ពីរកាន់គម្ពីរយោបបង្ហាញឲ្យយើងឃើញរូបភាពនៃចំនួនដូចគ្នាចំនួនអាចកើតឡើងរបៀបនេះព្រះជាម្ចាស់អនុញ្ញាតឲ្យមានការអាក្រក់កើតឡើងក្នុងលោកីយ៍នេះប្រៀបបាននឹងផ្ទៃវាំងននពណ៌ខ្មៅដែលជាងទងបង្ហាញពេជ្រដ៏ស្រស់ស្អាតរបស់ខ្លួននៅពីមុខយ៉ាងដូចនោះដែរព្រះជាម្ចាស់អនុញ្ញាតឲ្យការអាក្រក់កើតមានឡើងនៅក្នុងលោកីយ៍នេះព្រោះការអាក្រក់ជាផ្ទៃវាំងននមួយដែលធ្វើឲ្យព្រះជាម្ចាស់អាចសម្ដែងឲ្យឃើញព្រះជាស្ដាដ៏អស្ចារ្យរបស់ព្រះអង្គសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ព្រះគុណនិងសេចក្តីមេត្តាករុណារបស់ព្រះអង្គប្រសិនបើគ្មានការអាក្រក់កើតឡើងទេព្រះជាម្ចាស់ប្រកាសជាគ្មានឱកាសសម្ដែងឲ្យឃើញពីការទាំងអស់នោះបានឡើយការអាក្រក់បំរើឲ្យគោលបំណងរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់ជាអ្នកអនុញ្ញាតឲ្យការអាក្រក់នោះកើតមានព្រះជាម្ចាស់ជ្រាបគ្រប់ការទាំងអស់ព្រះអង្គជ្រាបពីការអាក្រក់ព្រះជាម្ចាស់មានគ្រប់ព្រះជាស្ដាព្រះជាម្ចាស់អាចធ្វើអ្វីមួយយ៉ាងជាមួយនឹងការអាក្រក់ប្រសិនបើព្រះអង្គចង់ធ្វើខ្ញុំគិតថាយើងមិនអាចទាញយកសេចក្តីសន្និដ្ឋានណាផ្សេងពីការសន្និដ្ឋានមួយនេះឡើយគឺការអាក្រក់កើតមានឡើងក្នុងលោកីយ៍នេះដោយសារព្រះハរតីបណ្ដេតបណ្ដោយរបស់ព្រះជាម្ចាស់ដោយហេតុផលខ្លះព្រះជាម្ចាស់អនុញ្ញាតឲ្យកើតមានការអាក្រក់ក្នុងន័យនោះការអាក្រក់សម្រាប់ជាការថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់ទីនេះជាការពន្យល់បង្ហាញមួយអំពីការអាក្រក់ជាការថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់ព្រះជាម្ចាស់មានបន្ទូលទៅកាន់លោកម៉ូសេថានៅពេលដែលអ្នកទៅរកស្ដេចផារ៉ុននោះស្ដេចនឹងមិនព្រមដោះលែងឲ្យអ្នកទៅទេយើងនឹងធ្វើឲ្យចិត្តរបស់ស្ដេចរឹងរូសដោយព្រោះយើងធ្វើឲ្យចិត្តរបស់ស្ដេចរឹងជជែកនោះផារ៉ុននឹងប្រឆាំងជាមួយនឹងអ្នកនៅពេលដែលស្ដេចផារ៉ុនប្រឆាំងនឹងអ្នកការប្រឆាំងជំទាស់របស់ស្ដេចនឹងផ្ដល់ឲ្យយើងមានឱកាសដើម្បីសម្ដែងឲ្យឃើញពីការពិតថាយើងជាព្រះដ៏មានគ្រប់ព្រះជាស្ដានៅលើផែនដីហើយយើងជាព្រះជាម្ចាស់ដ៏ពិតនិងមានព្រះជន្មរស់នៅយោងតាមព្រះគម្ពីរសញ្ញាថ្មីជាផ្នែកនៃក្រុមជំនុំយើងជាមនុស្សដែលត្រូវបានហៅចេញពីលោកីយ៍នេះយើងមិនគួរនៅក្នុងស្រុកអេស៊ីបឬក្នុងលោកីយ៍នេះឡើយតាមនិយមន័យយ៉ាងច្បាស់នៃពាក្យក្រុមជំនុំអ្នកណាដែលជាចំណែកនៅក្នុងក្រុមជំនុំគឺជាអ្នកដែលត្រូវបានហៅចេញពីលោកីយ៍នេះជួនកាលសម្ពាធរបស់សាតាំងចូលមកតាមរយៈមិត្តភ័ក្តិរបស់យើងដោយពាក្យថាចូលធ្វើកិច្ចការខាងសាសនារបស់អ្នកនៅក្នុងស្រុកអេស៊ីបនេះចុះបន្ទាប់មកគ្រោះកាចមួយបានកើតមានឡើងព្រះចៅផារ៉ុនធ្វើការប៉ុនប៉ងមួយទៀតឲ្យលោកម៉ូសេសម្របសម្រួលគឺនៅពេលដែលព្រះចៅផារ៉ុនមានបន្ទូលថាណាហើយទៅចុះប៉ុន្តែកុំទៅឆ្ងាយពេកនេះជារូបភាពមួយដែរដែលបង្ហាញឲ្យឃើញពីវិធីដែលសម្ពាធបានធ្លាក់ទៅលើពួកអ្នកជឿថ្មីមិនអីទេបើអ្នកបានជាជឿទៅហើយក៏ជឿចុះតែកុំឲ្យជឿស៊ប់ទាំងស្រុងពេកកុំឲ្យច្បាស់ខ្លាំងពេកនៅក្នុងជំពូក10ខ8ដល់ខ10ក្រោយពីគ្រោះកាចកើតឡើងថែមទៀតព្រះចៅផារ៉ុនមានបន្ទូលថាមិនអីទេចូលចេញទៅចុះប៉ុន្តែទុកកូនចៅរបស់អ្នកនៅទីនេះហើយចូលទុកកូនចៅរបស់អ្នកនៅស្រុកអេស៊ីបនេះហើយនៅពេលសាតាំងព្យាយាមរារាំងយើងមិនឲ្យរស់នៅក្នុងជីវិតនៃសេចក្តីជំនឿប្រសិនបើវាមិនអាចទាញយើងឲ្យនៅក្នុងស្រុកអេស៊ីបឬមិនឲ្យទៅឆ្ងាយក្នុងសេចក្តីជំនឿរបស់យើងបានប្រសិនបើវាឃើញថាវាមិនអាចធ្វើឲ្យយើងសម្របសម្រួលជំនឿរបស់យើងជាមួយនឹងវាបានវាព្យាយាមទាញកូនរបស់យើងគួរឲ្យឆ្ងល់ណាស់តើមានមនុស្សប៉ុន្មាននាក់ដែលចូលមកកាន់សេចក្តីជំនឿចំពោះព្រះជាម្ចាស់តែខ្លួនឯងប៉ុន្តែគេទុកកូនចៅរបស់គេនៅក្នុងស្រុកអេស៊ីបគេបញ្ជូនកូនចៅរបស់គេទៅរៀនសាលាល្អប៉ុន្តែការអប់រំខាងវិញ្ញាណវិញគេទុកកូនចៅរបស់គេទុកនៅក្នុងស្រុកអេស៊ីបខ្ញុំជឿថានេះជាកលល្បិចមួយរបស់អរិយសាតាំងដែលលោកអ្នកឃើញក្នុងលក្ខណៈជាតួអង្គព្រះចៅផារ៉ុនការប៉ុនប៉ងទី4របស់ស្ដេចផារ៉ុនដើម្បីឲ្យលោកម៉ូសេសម្របសម្រួលនោះគឺនៅពេលដែលព្រះចៅផារ៉ុនមានបន្ទូលថាដូច្នេះមិនអីទេអ្នកអាចទៅជាមួយនឹងកូនចៅរបស់អ្នកបានប៉ុន្តែចូលទុកវងគូវងជាមរបស់អ្នកនៅទីនេះចុះគូនឹងជាមនៅសម័យនេះប្រៀបបានជាមួយនឹងប្រាក់មាសដែលគេសន្សំនៅក្នុងធនាគារនាសម័យបច្ចុប្បន្ននេះពេលលោកអ្នកអនុវត្តជំនឿពីការប៉ុនប៉ងទី4របស់សាតាំងដើម្បីសម្របសម្រួលជាមួយជីវិតរបស់លោកអ្នកផ្ទាល់នៅថ្ងៃនេះហាក់ដូចជាសាតាំងកំពុងនិយាយថាកុំឲ្យជំនឿរបស់អ្នកប៉ះពាល់ដល់ហោប៉ៅរបស់អ្នកឡើយពេលដែលសាតាំងមិនអាចសម្របសម្រួលជាមួយលោកអ្នកឬទាញកូនចៅរបស់លោកអ្នកបានវានឹងធ្វើឲ្យលោកអ្នកសម្របសម្រួលលុយកាក់របស់លោកអ្នកហើយធ្វើឲ្យលោកអ្នកត្រឡប់ទៅជាអ្នកទទួលបញ្ញើដែលមិនស្មោះត្រង់ការប៉ុនប៉ងរបស់ព្រះចៅផារ៉ុនទាំងនេះ
គឺដើម្បីឲ្យលោកម៉ូសេសម្របសម្រួលសប្តាហ៍នេះខ្មាំងសត្រូវនៃការវិសេសបំផុតគឺជាការល្អសាតាំងមិនប្រើឲ្យលោកអ្នកទៅប្លន់ធនាគារទេប្រសិនបើព្រះជាម្ចាស់ប្រើឲ្យលោកអ្នកធ្វើជាបេសកជនបម្រើខាងកិច្ចការពេទ្យនោះវាលបួងយើងឲ្យធ្វើជាវិជ្ជបណ្ឌិតនៅទីនេះក្នុងប្រទេសនេះបានហើយសាតាំងនឹងផ្ដល់ឲ្យយើងនៅអ្វីមួយយ៉ាងដែលល្អដែលនោះមិនមែនជាការវិសេសបំផុតរបស់ព្រះជាម្ចាស់សម្រាប់លោកអ្នកទេសាតាំងនឹងព្យាយាមធ្វើឲ្យយើងសម្របសម្រួលតិចតួចនេះដល់រាប់ដល់ថ្ងៃមួយយើងដឹងថាយើងមិនបានបម្រើព្រះជាម្ចាស់ហើយមិនបានដាក់ព្រះអង្គជាទី1ហើយមិនបានធ្វើតាមបំណងព្រះហត្ថីរបស់ទ្រង់សោះលោកម៉ូសេពិតជាបង្ហាញយើងពីគោលការណ៍នៃការរំដោះនៅក្នុងការប៉ុនប៉ងនេះដែលព្រះចៅផារ៉ោនបានធ្វើឲ្យលោកសម្របសម្រួលក្នុងករណីនីមួយៗលោកម៉ូសេបដិសេធដាច់អហង្ការមិនសម្របសម្រួលជាមួយនឹងព្រះចៅផារ៉ោនឡើយខ្ញុំចូលចិត្តរបៀបដែលលោកនិយាយនៅក្នុងជំពូក10ខ4ទៅដល់ខ26លោកមានប្រសាសន៍ថាយើងនឹងទៅទាំងក្មេងទាំងចាស់ជាមួយនឹងកូនប្រុសកូនស្រីរបស់យើងជាមួយវងជៀមនិងវងគោរបស់យើងលោកម៉ូសេមិនបានធ្វើការសម្របសម្រួលអ្វីមួយជាមួយនឹងព្រះចៅផារ៉ោនឡើយតាមរបៀបនេះលោកម៉ូសេកំពុងតែបង្ហាញយើងពីគោលការណ៍ដើមនៃការរំដោះឲ្យរួចពីអំណាចនៃអំពើបាបចូលកុំសម្របសម្រួលជាមួយនឹងអំពើបាបទៀតឡើយលោកអ្នកមិនអាចស្ថិតនៅជាគូកនជាមួយនឹងអំពើបាបបានឡើយព្រោះការនោះគ្រោះថ្នាក់ជាងធ្វើជាគូកនជាមួយនឹងមេរោគមហារីកទៅទៀតដូច្នេះចូលកុំសម្របសម្រួលជាមួយនឹងអំពើបាបឡើយការនោះលោកម៉ូសេបានបង្ហាញយើងច្បាស់ពីគោលការណ៍នៃការរំដោះនៅក្នុងកាន់គម្ពីរនិកម៉ានាំងការនោះនាំមកឲ្យយើងនៅសេចក្តីសន្និដ្ឋានសម្រាប់ការសិក្សារបស់យើងនេះក្នុងការសិក្សាបន្ទាប់របស់យើងសូមកុំខាននឹងចូលរួមជាមួយនឹងខ្ញុំសូមកុំខាននឹងចូលរួមជាមួយខ្ញុំជាពេលដែលខ្ញុំបន្តពិចារណាហើយស្វែងយល់ពីគោលការណ៍នៃការរំដោះដែលយើងឃើញនៅក្នុងការសន្ទនាមិនចុះសម្រុងរវាងលោកម៉ូសេនិងព្រះចៅផារ៉ោនលោកអ្នកនឹងរកឃើញដោយដែលខ្ញុំបានរកឃើញនៅក្នុងបទពិសោធន៍របស់ខ្ញុំផ្ទាល់ដែលគោលការណ៍នៃការរំដោះនោះមិនមែនគ្រាន់តែយល់ដឹងសម្រាប់ថ្ងៃនេះប៉ុណ្ណោះប៉ុន្តែអាចមានប្រសិទ្ធភាពនៅថ្ងៃនេះដោយដែលមានប្រសិទ្ធភាពសម្រាប់លោកម៉ូសេហើយនឹងពួកកូនចៅអ៊ីស្រាអែលកាលពី 4000 ឆ្នាំកន្លងទៅនោះដែរខ្ញុំសង្ឃឹមថាព្រះរាជសារនេះនឹងបានជាប្រពោសម្រាប់ជីវិតនិងពន្ធកិច្ចរបស់លោកអ្នកជាមិនខានសូមព្រះជាម្ចាស់ប្រទានពរសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់នៅកម្មវិធីថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃខ្ញុំសង្ឃឹមថាលោកអ្នកនាងនឹងមានសេចក្តីអំណរសម្រាប់មេរៀននៅថ្ងៃនេះយើងនឹងមានមេរៀនផ្សេងៗទៀតសម្រាប់ការចាក់ផ្សាយតាមប៉ុស្តិ៍ដដែលនិងម៉ោងដដែលសូមត្រៀមប៊ិចនិងក្រដាសដើម្បីសរសេរនៅអាសយដ្ឋានរបស់យើងខ្ញុំដើម្បីឲ្យលោកអ្នកនាងអាចទទួលសៀវភៅសម្រាប់សិក្សាដោយឥតគិតថ្លៃបានប្រសិនបើលោកអ្នកនាងចង់ដឹងអំពីព្រះយេស៊ូវគ្រីស្ទថែមទៀតសូមទំនាក់ទំនងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54 012 70 34 54ឬក៏តាមប្រអប់សម្បត្តិលេខ25 81ភ្នំពេញ3នៅប្រទេសកម្ពុជាឬក៏តាមប្រអប់សម្បត្តិលេខ25 81ភ្នំពេញ3នៅប្រទេសកម្ពុជាសូមលោកអ្នកនាងអញ្ជើញមិត្តភ័ក្តិរបស់លោកអ្នកនាងដើម្បីចូលរួមស្ដាប់នៅក្នុងកម្មវិធីនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់សម្រាប់កម្មវិធីនៅថ្ងៃនេះហើយយើងនឹងជួបគ្នានៅថ្ងៃស្អែកបន្តទៀតតាមប៉ុស្តិ៍ដដែលនិងម៉ោងដដែលសូមព្រះជាម្ចាស់ប្រទានពរ